អរកម្ពុជានឹងទទួលបានវាក់សាំងដែលជាចំនួនរបស់រដ្ឋាភិបាលអាមេរិកតាមរយៈយន្តការកូវ៉ាក់នឹងក្នុងចំនួនដ៏ច្រើនរហូតទៅដល់បងប្អូនជាទីគោរពរាប់អានបាយយងទៅតាមក្រសួងកាពរទេសកម្ពុជាដែលមានជំនួសផ្ទាល់ជាមួយនឹងក្រសួងកាពរទេសអាមេរិកតាមបីវិភាសាការងាររវាងក្រសួងកាពរទេសកម្ពុជានិងអាមេរិកនៅពេលថ្មីថ្មីដែលអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជា បានបង្រួបអំពីយុននាកាកូវាដែលផ្ដាល់ចំនួនតាមរយៈអង្គការសុខភាពពិភពលោកនៅក្នុងនោះផងដែរដែលអាមេរិកបានផ្ដាល់យ៉ាងច្រើនដល់កម្ពុជានោះនេះគឺជាការបញ្ជាក់របស់ស្ថានទូតអាមេរិកប្រចាំភ្នំពេញនៅរុស្ស៊ីថ្ងៃទី18ខែឧសភាឆ្នាំ2021នេះបន្ទាប់ពីជំនឿវិភាសារវាងលោកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជា ជាមួយលោកអបនិជរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាកាលពីថ្ងៃទី17ខែឧសភាដើម្បីពិភាក្សាបញ្ហាព្រំដែនភីគីនិងបញ្ហាតំបន់។មកយងទៅតាមមន្ត្រីតូតនៅក្នុងជំនួបពិភាក្សានេះប្រមុខការទូតទាំងពីរបានពិភាក្សាពីនីតិវិធីដែលសរដ្ឋអាមេរិកអាចនឹងជួយដល់ប្រទេសកម្ពុជាបាន។ នៅក្នុងអំឡុងពេលការប្រឆាំងនឹងជំងឺ Covid-19 នឹងការខិតខំជាបន្តតាមប័យដោះស្រាយវិបត្តិដែលកំពុងតែមាននៅក្នុងប្រទេសភូមាបើយងទៅតាមស្ថានទូតអាមេរិកគឺជាដៃគូដ៏រឹងមាំជាប់លាប់មួយរបស់ប្រទេសកម្ពុជានៅក្នុងអំឡុងពេលនៃការរៀបចំជាតិសកលនៃមេរោគ Covid ដោយបានផ្ដល់ថាវិការចំនួនជាង11លានដុល្លារជាជំនួយ បន្តឲ្យបន្តផ្ទាល់ទាក់ទងជាមួយនឹង COVID-19 ជំនួយបច្ចេកទេសសំខាន់ៗមិនតាមទីននៅលើកម្មវិធីសហការជាមួយនឹងដៃគូបាទយុណេស្โกខៃផ្នែកសុខាភិបាលនិងបានផ្ដល់ថវិកាបាទចំនួនជាង4000លានដុល្លារដែលជាចំនួនបាទផ្ដល់ឲ្យសម្រាប់ប្រទេសទាំងអស់ដែលយន្តការកូវាក់របស់អង្គការសុខភាពពិភពលោក ដែលតាមរយៈកម្មវិធីនេះប្រទេសកម្ពុជានឹងទទួលបានវាក់សាំងចំនួន1លាន100,000ដូនៅព្រំដំណាក់ខែឧសុភានេះហើយនឹងមានមកថែមទៀតជាបន្តបន្ទាប់ស្ថានទូតបានបញ្ជាក់ទៀតថាអាមេរិកគ្រប់គ្រងដល់ការខិតខំរបស់ប្រទេសកម្ពុជានឹងប្រទេសដទៃទៀតជាសមាជិកអាស៊ាននៅក្នុងការជំរុញដំណើរការនឹងស្ថាប័ននៃលទ្ធិប្រជាធិបតេយ្យ នឹងនេតិរដ្ឋនៅក្នុងនំបានដោយរួមទាំងនៅក្នុងប្រទេសភូមាផងដែរអស្ថិរភាពដែលបង្កឡើងដោយសារតែរដ្ឋប្រហារយោធាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសទាំងមូលហើយប្រទេសជាសមាជិកអាស៊ានមានទួនាទីដ៏សំខាន់នៅក្នុងការជួយធ្វើឲ្យប្រទេសភូមាដើរលើគន្លងលទ្ធិប្រជាធិបតេយ្យឡើងវិញផងដែរបាទដូចនៅព័ត៌មាននេះមានប៉ុណ្ណឹង ចាំបាច់ទៅទស្សនានូវព័ត៌មានថ្មីៗបន្តតាមពីទូសុំ Subscribe នឹង